ចឹងបងប្អូនឃើញទេណាធ្លាក់ទៅខ្ពាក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 ទៅបាទចឹងអាហ្នឹងតែមួយយប់អីហ្នឹងយើងអាចប្រមូលវាបាននេះអាហ្នឹងបើបងប្អូនចំច្រើនណាបាទឃើញទេបងប្អូនធ្លាក់ទៅឲ្យខ្ពាកខ្ពាកបាទជំរាបសួរបងប្អូនទាំងគ្នាបងប្អូនមួយចំនួនគាត់ឆ្ងល់ចេះតើតើគឺខ្មែរនេះយើងប្រមូលមិនបានអត់មានសម្រាមអញ្ចឹងបាទចាញ់ថាយើងប្រមូលវាមិនយើងរែងវាមិនបានវាមានតកៅសុទ្ធអត់មានសម្រាមអញ្ចឹងណានិយាយចំតែអាហ្នឹងយើងអត់រែងវាបងប្អូនអាហ្នឹងយើងមានបច្ចេកទេសក្នុងការប្រមូលវាអញ្ចឹងអាតកៅហ្នឹងកាលណាវាដល់អាយុវាខ្មៅអញ្ចឹងគឺវាឡើងមកខ្លួនឯងនេះបងប្អូននេះបងឃើញវាឡើងមកហ៎អញ្ចឹងអាតកៅនេះយើងមិនទៅរែងវាណាបងប្អូនណារែងហ្នឹងក្នុងករណីដែលបងប្អូនអត់ដឹងឬក៏ធ្វើយឺតដល់ពេលវារឹងខ្លួនហើយវាឡើងឡើងកាត់អាហ្នឹងបានយើងរែងតែបើថាយើងធ្វើនៅតាន់ពេលយើងអត់ចាំបាច់រែងវាទេគឺវាឡើងមកខ្លួនឯងអញ្ចឹងអញ្ចឹងវាឡើងពីខាងក្នុងអាងមកបងប្អូនឡើងពីក្នុងអាងមកចូលទៅក្នុងអាកលុកដែលយើងត្រង់នេះអញ្ចឹងពី3ថ្ងៃយើងបោះវាយកទៅដាក់ក្នុងមុងម្ដងអញ្ចឹងអាហ្នឹងគឺវាឡើងមកខ្លួនឯងណាបងប្អូនអាតកើហ្នឹងគឺវាចេះអញ្ចឹងបែបធម្មជាតិអញ្ចឹងទៅដល់ពេលដែលវាធ្វើឡើងគឺវានាំគ្នាវាឡើងមកនេះបងប្អូននេះឃើញបងប្អូនឃើញទេកំពុងតែវាឡើងមកហើយចឹងអាហ្នឹងឯងគឺជាតកើពូជបងប្អូនវាឡើងមកសម្ងួតខ្លួនវាចឹងកាលណាវាធ្លាក់ចូលទៅក្នុងហ្នឹងមកគឺយើងយកវាទៅដាក់ទៅក្នុងមុងដើម្បីត្រៀមឲ្យវាញាស់ជារុយបាទចឹងអាហ្នឹងវាឡើងមកធម្មតាខ្លួនឯងទេគឺធម្មជាតិរបស់វាបងប្អូននេះបងប្អូនចាំមើលវាធ្លាក់ខ្លួនណាមកហើយបាទធ្លាក់ខ្លួនទៅខ្ពាកឡើយអាហ្នឹងវាមកកន្លែងណាស្ងួតស្ងួតបងប្អូនចឹងកន្លែងណាដែលស្ងួតគឺវាមកហើយវាធ្លាក់ចូលទៅក្នុងហ្នឹងខ្លួនឯងហើយហើយយើងដើរប្រមូលវាទៅពី3ថ្ងៃអីយើងប្រមូលវាម្ដង3 4ថ្ងៃយើងប្រមូលវាម្ដងអាស្រ័យលើតកើតិចតកើច្រើនចឹងបងប្អូនអានេះជាក់ស្ដែងផ្ទាល់នៅកន្លែងបងប្អូនចិញ្ចឹមបាទចឹងតែដល់អាយុវាគឺវានាំគ្នាវាឡើងមកហើយចឹងអាហ្នឹងតកើពូចឹងបងប្អូនយើងមិនបរៀនវាអានេះធម្មជាតិបរៀនវាចឹងវាចេះដឹងខ្លួនឯងបងប្អូនចឹងអាខ្មៅខ្មៅតកើពូចឹងចឹងបងប្អូនណាដែលខ្លាចតកើបាទគាត់ឃើញវានឹងបាសរួមច្រាំងហ្នឹងបាទតែយើងចិញ្ចឹមរាល់ថ្ងៃទៅវាស៊ាំធម្មតាអត់អីទេបងប្អូនវានៅមួយវារាល់ថ្ងៃធម្មតាបាទចឹងវាមកហើយហើយដល់ពេលដល់កលុកហ្នឹងវាធ្លាក់ខ្លួនចូលក្នុងហ្នឹងយើងចាប់ផ្ដើមប្រមូលវាដាក់ទៅក្នុងមុងបាទណាតើនេះពេលយើងថតហ្នឹងវាអត់ព្រមទម្លាក់ខ្លួនចុះមកលូតទៅវាលូតអត់បាទអត់តន់លូតទេខ្លាចធ្លាក់ខ្ពស់ពេកនិយាយលេងណាបងប្អូននេះអាហ្នឹងវាធ្លាក់ចូលក្នុងហ្នឹងបងប្អូនវាចោះវាឡើងនេះធ្លាក់ខ្លួនទៅខ្ពាកបងឃើញអត់ចឹងអាហ្នឹងគឺជាធម្មជាតិដែលបរៀនវាបងប្អូននេះយើងមិនធ្វើថាអូហត់ពិបាកអីតែទៅមានការចិញ្ចឹមវាអត់ទេបងប្អូនមែនហើយតែយើងដឹងអាបច្ចេកទេសវាហ្នឹងគឺអត់មានអីធ្វើពិបាកទេបងប្អូនមែនងាយងាយស្រួលស្រួលចឹងវាចេះតែវាធ្លាក់មួយម្ដងមួយម្ដងចឹងបងប្អូននេះបងប្អូននេះតើពូជបងប្អូនវាឡើងឯងអានេះមិនចាប់វាមកណាបងប្អូនណាវាឡើងខ្លួនឯងនេះអាហ្នឹងគឺវាឡើងខ្លួនឯងនេះបងប្អូននេះចាប់តាមសម្រុកវាឡើងមកហើយចឹងអាហ្នឹងបើសិនជាតើកើយើងច្រើនមកកលុកហ្នឹងទៅពីយប់ចង់ពេញហ្នឹងបងប្អូននេះហើយមកកលុកបដោយម៉ែនម៉ែនហ្នឹងបើសិនជាតើកើយើងមានពេញអាងហើយយើងប្រមូលវាតែពីយប់ចង់ពេញម៉ែនហ្នឹងហើយដើម្បីយើងបង្កើតទុកពូជអញ្ចឹងអានេះខ្ញុំទំប្រមូលព្រឹកមិញទេហើយឥឡូវថ្ងៃឡើងមានខ្លះខ្លះហើយបាទហើយតើកើហ្នឹងភាគច្រើនគឺវាពេលយប់បងប្អូនពេលយប់ពិសេសមេតិចពេលភ្លៀងហ្នឹងគឺវាចាប់ដើមសម្រុកឡើងមកហើយអញ្ចឹងអាហ្នឹងគឺវាឡើងមកខ្លួនឯងទេបងប្អូនណាយើងមិនទៅចាប់ទៅដេញនេះវាទេបាទនេះធ្លាក់ទៅទៀតហើយពាក្យអញ្ចឹងថត់ស្ដែងស្ដែងឲ្យបងប្អូនមើលអញ្ចឹងបងប្អូនមិនមែនថាវីតាមីនទេបាទអត់ចេះសល់ចេះវីតាមីនអីទេអញ្ចឹងវាចេះតែវាធ្លាក់ក្នុងហ្នឹងអញ្ចឹងវាធ្លាក់ទៅហើយយើងប្រមូលចេះតែប្រមូលវាអញ្ចឹងទៅ3 4 5ថ្ងៃហើយយើងប្រមូលវាម្ដងអញ្ចឹងបងប្អូនបាទចឹងអាហ្នឹងវិធីសាស្ត្រក្នុងការប្រមូលតកើខ្មៅចឹងអាចម្រៀលហ្នឹងដែលគេរៀបឲ្យវាជ្រៀលហ្នឹងចម្រៀលហ្នឹងគឺសម្រាប់ឲ្យតកើខ្មៅវាឡើងពេលដល់អាយុវាបងប្អូន។ ចឹងទៅដល់វាអាយុវាគឺវានៅជាមួយគេអត់កើតទេគឺវាត្រូវវាចេញទៅរកកន្លែងណាដែលស្ងួតស្ងួតទេដើម្បីវាត្រៀមសក់ចេញជារុយចឹងបងប្អូនឃើញទេបាទវាធ្លាក់ខ្ពាកខ្ពាកទៅក្រោមហ្នឹងបាទអាហ្នឹងវាដឹងកន្លែងវាហ្មងកន្លែងហ្នឹងវាដឹងថាកន្លែងហ្នឹងវាស្ងួតទេអញ្ចឹងវាឡើងមកលូតចូលក្នុងហ្នឹងហ្មងហើយវាទៅសងំតែវារកកន្លែងស្ងួតឃើញគឺវាសងំហើយវាឡើងទៅណាទៀតទេអញ្ចឹងណាបងប្អូនចឹងអាហ្នឹងហើយតកើពូជបាទតកើខ្មៅយើងគឺវានាំតបវាមកហើយវាធ្លាក់ខ្ពៀខ្ពៀចឹងណាបងប្អូនណាបាទចឹងបងប្អូនណាដែលចង់ចាប់ដើមចំអីមើលវីដេអូឲ្យច្រើនសិនទៅបងប្អូនខ្ញុំធ្វើសឹងរាល់ថ្ងៃវីដេអូហ្នឹងហើយបញ្ជាក់ឲ្យបញ្ជាក់ទៀតយើងមានលក់ជាប្រភេទពងរុយជាពូជហើយយើងអត់គិតតម្លៃទេលើបច្ចេកទេសបរិញ្ញាយើងគិតតែតម្លៃពូជហើយនិងសេវាផ្ញើទេបងប្អូនបាទយើងសេវាផ្ញើទូទៅអស់8000បងប្អូនហើយបងប្អូនទិញពូជប្រហែលយើងគិតប៉ុណ្្នឹងណាចឹងបងប្អូនឃើញទេណាធ្លាក់ទៅខ្ពាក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 ទៅបាទចឹងអាហ្នឹងតែមកយប់អីហ្នឹងយើងអាចប្រមូលវាបាននេះអាហ្នឹងបើបងប្អូនចំច្រើនណាបាទឃើញទេបងប្អូនធ្លាក់ទៅឲ្យខ្ពាកខ្ពាកចឹងដូចខ្ញុំបញ្ជាក់ចឹងមកកលុកហ្នឹងកម្ពស់ប្រហែលជាមួយទឹកជាងហ្នឹងបណ្ដោយ3 4ម៉ែត្រហ្នឹងបាទពូជយើងច្រើនតែ2ថ្ងៃចង់ពេញមកបងប្អូនណាអឺអូហ្នឹងបាទអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងបងប្អូនហើយបងប្អូនឃើញតកើខ្មៅបាទអញ្ចឹងតកើខ្មៅគឺជាតកើពូជបែបហ្នឹងហើយដូចខ្ញុំបញ្យល់វីដេអូមុនអញ្ចឹងមានកសិដ្ឋានខ្លះបរិញ្ញាឲ្យបងប្អូនយកអាតកើខ្មៅហ្នឹងយកឲ្យសត្វស៊ីបងប្អូនណាបាទអញ្ចឹងអឺបងប្អូនគិតឡើងវិញកុំចេះតែតាមគេបរៀនពេកបងប្អូនអើយបាទធម្មតាតកើខ្មៅហ្នឹងគឺវារឹងហើយវាអត់ជ្រាយដូចតកើអាតកើក្មេងៗតកើសណាវារឹងអញ្ចឹងកាលណាសត្វយើងវាស៊ីវាមានបញ្ហាដល់ប្រព័ន្ធរំលាយអាហាររបស់វាអញ្ចឹងគេអត់ដែរយកអាតកើខ្មៅអញ្ចឹងឲ្យសត្វស៊ីទេព្រោះអាហ្នឹងវាគឺជាតកើពូជចំពោះសត្វស៊ីគេយកអានេះបងប្អូននេះយកអាតកើសសនេះអាហ្នឹងអាយុវាតិចវាក្មេងអាយុតែ10ថ្ងៃជាងឯហ្នឹងចឹងសត្វស៊ីទៅវាមានប្រូតេអ៊ីនខ្ពស់ហើយវាងាយស្រួលរំលាយតែបើនេះអត់ទេបងប្អូនណាអត់ងាយរំលាយទេដោយសារសបកវាចាប់ដើមរឹងហើយចឹងសត្វយើងស៊ីទៅអាចមានបញ្ហាប្រព័ន្ធរំលាយអាហាររបស់វាណាចឹងធ្វើក៏ដោយបងប្អូនណាកុំចេះតែតាមគេប្រាប់ចុះកុំចេះតែតាមគេបញ្យល់ទាំងគេទាំងខ្ញុំទេបងប្អូនកុំចេះតែជឿផ្ដេសផ្ដាសចឹងត្រូវមើលតែអីដែលគេនិយាយហ្នឹងវាពិតចឹងមែនអត់ចឹងយើងត្រូវមើលវិភាគខ្លួនឯងខ្លះចឹងណាបងប្អូនកុំតាមគេខ្លាំងពេកបាទចឹងវីដេអូថ្ងៃនេះមានតែប៉ុណ្្នឹងបងប្អូនសង្ឃឹមថាបងប្អូនព្យាយាមតាមដានវីដេអូហើយសិក្សាបន្ថែមទៀតហើយមានអីឆ្ងល់អាចសួរបានបងប្អូនបាទចឹងអរគុណច្រើនបងប្អូនណាជម្រាបលាបាទ។